បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះសូមដាក់ទីតាំងដីមកកន្លែងបងប្អូនហើយជាទីតាំងដីដែលល្អបងប្អូនទីតាំងដីមកកន្លែងនេះបងប្អូនគឺនេះបងប្អូនគឺចាប់ពីបង្គោលការ៉ាសាំងនេះមកបាទនេះទៅទល់នឹងបង្គោលភ្លើងបងប្អូនទាំងអស់គ្នាបាទហើយចំពោះទីតាំងដីមកកន្លែងនេះបងប្អូនមានក្បាលដី24ម៉ែត្រជម្រៅ65ម៉ែត្របងប្អូនណាចាប់ពីអាផ្លូវទៅបាទហើយចំពោះទស្សនភាពនៅទីនេះដែរបងប្អូនទាំងអស់គ្នាបាទគឺប្រជុំទៅដោយឃ្លាំងលក់សំណង់ធំធំបាទបាទនៅខាងនេះក៏មានឃ្លាំងលក់សំណង់ធំមួយដែរបាទហើយនៅខាងជិតនេះបងប្អូននេះក៏មានហាង KTV ផងដែរបងប្អូនទាំងអស់គ្នាបាទអានេះផ្លូវតានេះគឺស្ពុះទៅខាងកំពង់ត្រាចបងប្អូនណាបាទហើយចំណែកឯទល់មុខដីបងប្អូនទាំងអស់គ្នាបាទនេះគឺនៅទល់មុខឃ្លាំងសំណង់តែម្ដងបាទនៅទល់មុខឃ្លាំងសំណង់ជាប់ជាមួយនឹងអឺខារ៉ាសាំងបាទហើយខាងនេះគឺឆ្ពោះទៅផ្សារឈូកបាទគឺពីទីតាំងដីទៅផ្សារឈូកគឺមាន4គីឡូដីបងប្អូនទាំងអស់គ្នាបាទ4គីឡូគឺដល់ទីតាំងដីហ្នឹងតែម្ដងបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាបើមានចំណាប់អារម្មណ៍ទីតាំងដីមកកន្លែងនេះបងប្អូនគឺពិតជាលក់ធូរថ្លៃមែនទែនបងប្អូនណាបងប្អូនចង់ដឹងព័ត៌មានពិតជាក់ស្ដែងបងប្អូនអាចតាក់ទងមកបានបាទអរគុណ។